ម្រាបសួរលោកគ្រូនិងសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះម៉ាជីងឈីងនៃតំណាងក្រុមទី1មុខវិជ្ជាភាសាខ្មែរដែលថ្ងៃនេះខ្ញុំឡើងមកបកស្រាយអំពីប្រធានបទមួយដែលស្ដីអំពីដៃភ្លើងជើងមន់តើវាមានអត្ថន័យអប់រំយ៉ាងណាចូលបកស្រាយសេចក្តីអធិប្បាយមុខមនុស្សយើងម្នាក់ៗតែងតែមានកាតព្វកិច្ចសម្រាប់ធ្វើរៀងខ្លួនក៏ប៉ុន្តែកិច្ចការងារខ្លះដែលត្រូវប្រតិបត្តិទទួលបានជោគជ័យឬទទួលផលពំជោគជ័យគឺអាស្រ័យទៅលើអត្តចរិតរបស់បុគ្គលនោះហើយនេះហើយទៅមានសុភាសិតមួយឃ្លាបានលើកឡើងថាដៃភ្លើងជើងមន់តើសុភាសិតខាងលើនេះមានអត្ថន័យអប់រំយ៉ាងណាដែរដើម្បីឈានទៅដល់ការបកស្រាយឲ្យកាន់តែស៊ីជម្រៅគឺប្រធានមានកលលើដែលមានពាក្យកលលើដែលត្រូវបញ្យលពាក្យថាដៃភ្លើងគឺសំដៅទៅលើអវយវៈខ្លួនប្រាណដែលដៃនោះមានកម្ដៅក្តៅខ្លាំងឬដៃភ្លើងទៅចាប់កាន់របស់អវ័យដែលធ្វើឲ្យឆេះរបស់នោះចំណែកឯពាក្យថាជើងមាន់គឺសំដៅទៅលើសត្វមាន់ដែលតែងតែកកាយដីរកចំណីឲ្យរប៉ាត់រប៉ាយទៅលើដំណាំធ្វើឲ្យខាតអស់ប្រធានមានន័យថាដៃដែលធ្វើអវ័យពំបានផលនិងជើងបំផ្លាញទ្រព្យរបស់អ្នកផងទាំងពួងតាមធម្មតាបុគ្គលណាដែលមានដៃភ្លើងជើងមាន់គឺជាបុគ្គលធ្វើអវ័យពំដែលទទួលបានផលប្រយោជន៍ទទួលតែទុកទោសព្រោះកិច្ចការដែលត្រូវប្រតិបត្តិមានភាពធ្វេសប្រហែសចំពោះវាចំណែកឯសត្វមាន់វិញព្រោះតែសេចក្តីស្រែកឃ្លានទៅកកាយដីរកសត្វល្អិតឬសត្វចលែងដែលជាចំណីមិនខ្វះពីសេចក្តីទុករបស់អ្នកដតីនឹងធ្វើឲ្យខូចរបស់គេទាំងអស់សុភាសិតមួយឃ្លានេះបានបង្កប់នៅពាក្យទូមានប្រៀនប្រដៅដល់ប្រសើរនិងចង់បង្ហាញពីអត្តចរិតរបស់មនុស្សមួយចំនួនក្នុងន័យនេះដៃភ្លើងគឺចង់ចង្អុលបង្ហាញពីជនណាដែលគ្មានភាពជាយាមមិនយកចិត្តទុកដាក់ជាប់ចាំងទៅលើកតាបកិច្ចនោះឬមានកំហឹងមួយមកបន្តិចសោះក៏ប្រាប់អំពើហឹង្សាដូចជាបោះបោករបស់ដែលនៅជុំវិញខ្លួននាំឲ្យខ្ទេចខ្ទីគ្មានសល់ដែលខ្វះសេចក្តីពិចារណាហើយមួយវិញទៀតគឺប្រសិនបើជននោះជាអ្នកកាន់លុយឬកាន់ចំណុញធំធំឬក៏កាន់តំណែងឋានៈធំធំមកជាបាត់បង់ឋានៈយសៈជាពំខានចំណែកឯពាក្យថាជើងមាន់គឺចង្អុលបង្ហាញប្រាប់អំពីតច្ចរិតរបស់ជននោះដែលមានដំណើរមិនចេះថ្នមសម្លេងថ្មើរជើងម្ដងមានសររំខានដល់អ្នកនៅជុំវិញខ្លួនឬថ្មើរមិនប្រញាប់ទៅជន់នឹងរបស់នេះរបស់នោះធ្វើឲ្យបាក់បែកអស់ជាគ្មានសល់ហើយហេងសយធ្វើឲ្យរបួសខ្លួនឯងទៀតផងជនការជននោះជាជនងាយនឹងឆាប់មានកំហឹងមកជាច្បាស់ធាក់របស់ដែលនៅជុំវិញគេជាមិនខានកាលពីសម័យមុនចាស់លោកតាំងពលប្រកែកប្រកាន់ចំពោះកូនស្រីថាខ្លួនជាស្ត្រីត្រូវតែមានដំណើរមួយស័កសមជានារីខ្មែរព្រមទាំងធ្វើកិច្ចការឲ្យថ្នមពុំឲ្យបែកបាក់ឲ្យសោះបំដូច្នោះទេលោកប្រកាសពលថាជាស្រីដែលគ្មានសេរីសួស្តីពុំនាំលៀបជ័យដល់គ្រួសារមួយវិញទៀតបុរសណាដែលបាននាងជាភរិយាច្បាស់ជាគ្មានសុភមង្គលក្នុងគ្រួសារជាពិសេសបុរសជាស្វាមីនឹងរកស៊ីមិនឡើងនោះទេតាមចាស់លោកពលយ៉ាងណាមិញក្នុងពេលបច្ចុប្បន្នបុគ្គលដែលជើងភ្លើងមន់ក៏នៅតែមានជននោះជាជនដែលធ្វើឲ្យសង្គមមានភាពអសន្តិសុខរញ៉េរញ៉ៃព្រោះតែគេគ្មានចំណេះដឹងក្នុងការគិតឬក៏ជាអ្នកដែលគូមុននឹងគិតនេះគឺជាមនុស្សដែលគេមិនចង់នៅក្បែរមិនចង់រាប់អានជាមួយព្រោះគេជាមនុស្សទោសចរិតរាប់អានបានតែផលអាក្រក់ក៏ប៉ុន្តែមិនប្រកាសថាគេជាជនដែលដែរភ្លើងជើងមន់ពីកំណើតនោះទេគឺវាអាស្រ័យទៅតាមមនុស្សដែរចេះគ្រប់គ្រងអារម្មណ៍និងមិនចេះគ្រប់គ្រងអារម្មណ៍សំតោះចំណុចមួយទៀតគឺមនុស្សកើតមកមិនមែនល្អគ្រប់ដប់នោះទេច្បាស់ជាមានកំហុសតិចតួចពំខានជួនកានេះគឺជាកំហុសដែលធ្វើដោយការតាំងចិត្តឬក៏ជាកំហុសធ្វើដោយមានអចេតនានៅក្នុងរឿងមាននៅក្នុងរឿងមាយើងលោកកិនធារ៉ាបានឆ្លប់បញ្ចាំងពីជីវិតប្តីប្រពន្ធមួយគូដែលមាណពជាប្តីទៅចិញ្ចាត់ត្រីជាមួយនឹងប្រពន្ធតែនាងយកកញ្ជើដែលធ្លុះយកទៅដាក់ត្រីទោះជាចាំមាណពខិតខំចិញ្ចាត់ត្រីយ៉ាងណាក៏ដែរក៏គ្មានសល់ដែរព្រោះតែនាងជាប្រពន្ធមិនចេះគិតគូរស្របពេលនោះនាងសំពៅសុំបដូរប្រពន្ធជាមួយនឹងចៅមាណពប្តីប្រពន្ធមួយគូនេះក៏យកស្របតាមសំណើរបស់នាងសំពៅចាប់តាំងពីនាងសំពៅបានប្រពន្ធថ្មីចូលមកនៅជាមួយនាងសំពៅគឺនាងសំពៅចាប់ដើមធ្លាក់ខ្លួនដូនដាព្រោះតែប្រពន្ធថ្មីមិនយកចិត្តទុកដាក់ចំពោះការងារខ្ជិលមិនចេះធ្វើការងារសោះគិតតែពីហូបហើយនឹងកេងឯរឿងចៃនឹងនាងគ្រុឌអ្នកនិពន្ធបានបញ្ជាក់អំពីអត្តចរិតរបស់តួអង្គចៃដែលឪពុកទៅប្រើឲ្យទៅភ្ជួររាស់ដីតែគាត់បែរជាទៅភ្ជួររាស់ដីស្រែអ្នកចិត្តខាងរួចតរតែសំតោះអ្នកចិត្តខាងតរតែភ្លឺស្រែខូចខាតអស់ជាពិសេសបានទៅបញ្ជាឲ្យសត្វគោឡើងបោះហាយបង្ខំវាឲ្យឡើងដើមត្នោតប៉ុន្តែជាទីសត្វមិនយល់អំពីភាសាមនុស្សធ្វើឲ្យអ្នកដែលជាម្ចាស់ល្ងងមិនយល់ក៏មានកំហឹងបានវាយគោរហូតដល់ស្លាប់បាត់បង់ជីវិតសារុបសេចក្តីមកជនដែលជាដៃភ្លើងជើងមន់ពុំដែលទទួលបានភោគផលល្អនោះទេគ្មានអ្នកផងទាំងពួងចង់នៅក្បែរព្រោះជាមនុស្សតោសច្ចរិតបើពោតាមជំនឿលៀបបំរុងហោចូលច្បាស់ជាហោចេញទៅវិញជាមិនខាន
Trong tam cao bao sai càng lớn ấy, bờ thiên miền đầm lầy ấp rôm đau bị xe bớt xa nắng ắt tận đây đỏ xi chầm rỡ, sầm rập ấp rôm dụp chôn chầm nón cay cay. Ai scoan nắng gió pí mình đục tô sát chợt, prom tiền phần chỗ này non phải bọc cô, đại thợ tại bờ bật khó, tăng để thuê bờ hết, mình ca tăng chất mình chết bị cha rồi nè. Ai khai tới chỉ chôn môi đại miếng phết mặt chặt, chết cất khó trời lạng quỳnh. Sợ phết sát ní, bờ đẹp đôi chỉ ở sập tấp, sầm rập này non scoan, ông pịa tắt. អត្តន័យនៃដៃភ្លើងជើងមាន់កាន់តែច្បាស់ឡើងវិញជាចុងក្រោយខ្ញុំសូមអរគុណលោកគ្រូនិងអ្នកទាំងអស់គ្នាដែលចំណាយពេលដ៏មានតម្លៃស្ដាប់នឹងការបកស្រាយរបស់ខ្ញុំ